ខ្ញុំមានអារម្មណ៍សប្បាយដែលបានមកកន្លងទីនេះប្រឡងហ្នឹងគឺវាមានភាពត្រឹមត្រូវសម្រាប់អ្នកចេះនិងអ្នកមិនចេះគឺថាការប្រឡងនេះមានភាពតឹងរឹងទោះបីជាអង្គុយនៅដីលើសាបមិនឲ្យអ្នកស្រីអ្នកស្នាមតែមានន័យល្អអាចឲ្យខ្ញុំចេញមកភាពតខ្លួនខ្ញុំគិតថាវាខំបានប្រហែល 70% ខ្ញុំគិតថាប្រឡងនៃទីនេះគឺល្អហើយមានច្បាប់តឹងតែងតឹងរឹងនិងត្រឹមត្រូវចំពោះវិញ្ញាសាមានក្តីសង្ឃឹមអាចប្រហែលជាអាច 10% បាន